អណត់ណាស់ករណីប្តីបាញ់ប្រពន្ធបណ្ដាលឲ្យបាត់បង់ជីវិតគួរឲ្យអនិច្ចធម្មនៅពេលថ្មីៗនេះកំពុងតែផ្ទុះក្នុងការផ្ញើផ្អល់បងប្អូនជាទីគោរពរាប់អានករណីមួយរយៈចុងក្រោយនេះមនុស្សពិតជាពិបាកនៅក្នុងការស្មានមែនដូចជាករណីនេះជាដើមបរិសុទ្ធជាប្តីណឹងគឺមានការប្រចាយប្រច័ណ្ឌប្រពន្ធនិងមានការសង្ស័យចំពោះប្រពន្ធផ្ទុះគំហឹងមួយពេលបណ្ដាលឲ្យជ្រុលដៃជុលជើង មិនដានឲ្យប្រពន្ធត្រូវបានបាត់បង់ជីវិតឲ្យតែតែកអ្នកមានអាវុធនៅក្នុងដៃគឺពិបាកនៅក្នុងការស្មានណាស់នៅមួយរយៈចុងក្រោយនេះតែងតែទប់កំហឹងរបស់ខ្លួនមិនបានក៏ចាត់ការខ្លាំងខ្លាំងទៅលើភារកិច្ចជីវ í ឆ្លាញ់ដែលកម្ពុងតែពោពោះកូន6ខែនៅក្នុងផ្ទៃករណីនេះផងដែរកម្ពុងតែបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញទំនាក់ទំនងសង្គម បាយជាបរោះជាប្តីហ៊ានធ្វើសកម្មភាពដែលស្ទើរតែនឹកស្មានមិនដល់ដែលប្រពន្ធយល់ថាប្តីនឹងស្រឡាញ់ថ្នាក់ថ្នមបីបងបំពេសង្ឃឹមថារស់នៅជាមួយគ្នាអស់មួយជីវិតដល់ចាស់កੌងប៉ុន្តែបាយជាចងក្រោយប្តីហ៊ានលើកដៃ ធ្វើសកម្មភាពបាញ់ចលើប្រពន្ធខ្លួនឯងបណ្ដាលឲ្យនាងត្រូវបានលីចាក់លោកនេះពិតជារឿងមួយគួរឲ្យអសោកអំផនសម្រាប់រឿងនេះផងដែរកម្ពុងទៅទទួលក៏ក្រើកឲ្យពេញបណ្ដាញដំណឹងសង្គមដូចនេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតបងប្អូនជាទីគោរពរាប់អាន មួយរយៈចុងក្រោយនេះរឿងរ៉ាវស្នេហាត្រីកោណជាពិសេសចូលឆ្នាំ2023នេះក៏កំពុងតែคลายជាប្រធានបត់យ៉ាងកណ្ដៅកគោកគេច្រើនគឺត្រូវតែបាត់បង់មួយនៅក្នុងចំណោមគេ3នាក់យ៉ាងណាក៏ដោយបើយងទៅតាមការបញ្ជាក់ប្តីចុងបានបាញ់ទៅលើប្រពន្ធទាំងដែលកំពុងតែពពោះហើយលើនេះបានចូលសារភាពផ្ទុះកំហុសរបស់ខ្លួនហើយភ្នំពេញបើយងទៅតាមការបញ្ជាក់ប្តីចុងដែលបាញ់ទៅលើប្រពន្ធទាំងដែលពពោះកូននោះ បានបានឲ្យនាងត្រូវបានលៀចាក់លោកនេះក្រោយពេលដែលធ្វើសកម្មភាពរួចជន់សង្ស័យបានចូលខ្លួនសារភាពទូកំហងដោយខ្លួនឯងមិនពិបាកឲ្យប៉ូលីសធ្វើការតាមខុតខ្លួននោះទេយ៉ាងណាក៏ដោយហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង2:55នាទីល្ងាចថ្ងៃទី2ខែមីនាឆ្នាំ2023ស្ថិតនៅផ្ទះលេខ168 ផ្លូវ KSO3 បរិយភពថ្មីគួស្រូវ៣នៅក្នុងភូមិកណ្ដាលសង្កាត់រលួខណ្ឌដង្កោនៃរាជធានីភ្នំពេញតាមរយៈប្រពៃព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាស្រ្តីមានផ្ទៃពោះម្នាក់ដែលត្រូវបានជន់សង្ស័យជិះប្តីបាញ់ទៅលឺខ្លួនឯងគឺចំនួន2ខបណ្ដាលឲ្យនាងត្រូវបានលីចាក់កូននេះនៅក្នុងពេលដែរ នាងមានចំនួនបន្តិចបន្តួចជាមួយនឹងប្តីនៅក្នុងបន្ទប់ឡៅតឿនៅក្នុងផ្ទះល្វែងមួយកន្លែងចំពោះជនរងគ្រោះដែលត្រូវបានលាយចាក់លោកនេះមានឈ្មោះម៉ៃសុគន្ធាហៅអេណាអាយុ34ឆ្នាំមករបរសាលុនមានប្តីពីរនាក់ហើយដែលប្តីមុនក៏លែងលះគ្នាប្រភពដដាលគឺបានបន្តឲ្យដឹងទៀតថាស្ត្រីជីជនរងគ្រោះគឺប្តីទី2ប្តីទី1មានកូនមួយនាក់ នឹងបានលែងលះគ្នាចំនួនមួយឆ្នាំហើយបន្តមកក៏បានយកប្តីទី2ដែលហៅថាប្តីក្រោយឬប្តីចុងដែលជាជនសង្ស័យនឹងឮថាកំពុងតែមានពពោះកូននៅក្នុងផ្ទៃប៉ុន្តែប្រមាណដល់ថាប្តីក្រោយនេះមានសភាពបែបណានឹងជាអវ័យនៅឡើយទេទៅបានជាមានកំភ្លើងកានប្រព្រឹត្តនឹងបាញ់ទៅលើប្រពន្ធខ្លួនឯងបែបនេះប្រភពដដាលគឺបាននិយាយទីថា ប្តីប្រពន្ធនេះតើតែទៅទិញផ្ទះនៅកន្លែងកើតហេតុរស់នៅបានជាង3ខែតែប៉ុណ្ណោះហើយនៅមុនពេលរឿងញាក់អាប់នេះគឺគុំពុំមាននរណាម្នាក់ដឹងថាប្តីប្រពន្ធមួយគូនេះមានដំណោះអវ័យនៅឡើយទេតើពិតជាទៅដល់នាករណីបាញ់ទៅលើប្រពន្ធខ្លួនឯងបែបនេះករណីនេះគឺដំណងជារឿងស្នេហាត្រីកោណឬក៏ប្រច័ណ្ឌច្រាននេះគឺបងយងទៅតាមការបញ្ជាក់ករណីសងសៃដំបងក្រោយពេលដែលកើតហេតុ រាជបុររតកដាដែលរស់នៅក្នុងបរិយានេះក៏បានរត់ទៅមើលនឹងប ਾਕ ទ្វាកន្លែងកាត់ហេតចំហដោយខ្លាចមានចោរចូលលួចត្របសម្បត្តិទៅព្រីការប្រាប់សន្តិសុខដែលយាមបរិយាហើយទៅមើលក៏ស្រាប់តែប្រតិខើញស្ត្រីជាជនរងគ្រោះគឺត្រូវបានលៀចាក់លោកតាឲ្យដោយមានស្នាមករណីបាញ់ទៅលឿនជនរងគ្រោះចំនួន2គ្រាប់ទៅបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងក្រឡៃពេលកាត់ហេត គឺសមាជិកមន្ត្រីជំនាញក៏ចោះទៅដល់ទីតាំងកម្លាំងកាត់ហេតុក៏ធ្វើការដំណែតំណងទៅកានផ្នែកជំនាញផ្នែកកសលវិจัยនិងធ្វើការត្រួតពិនិត្យជំនួយករណីកម្លាំងកាត់ហេតុក្រោយពេលដែលលោកគ្រូប៉ែតជំនាញលោកធ្វើកសលវិจัยចប់សពក្រមក៏បានបញ្ជាក់ថាចំពោះជនក្នុងក្របတ်ជីវិតពិតជាបាត់បង់ជីវិតដោយសារតែករណីបាញ់ប្រកັດមិនហើយបច្ចុប្បន្នជនក្នុងក្របတ်តែត្រូវបានបាត់បង់ជីវិតត្រូវបាន សមាជិកប្រកូលតឲ្យក្រុមគ្រួសារស្ងៀតយកទៅធ្វើបន់តាមប្រពៃនេះចំណែកប្ដីជាជនសង្ស័យត្រូវបានសមាជិកកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការដើម្បីអនុវត្តទៅតាមនីតិវិធីក្នុងច្បាប់ដោយចំណុព័រមេនេះមានប្រណងដើម្បីទៅទូបាននូវពរមេនថ្មីៗបន្តតាមទៀតសូម subscribe នឹង Like